ខ្ញុំបាទលំអនកាយគ្រប់នឹងជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលនិយមចូលចិត្តតាមដានទស្សនាព័ត៌មាននៅតាមបណ្ដាញ YouTube ទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ Channel Complete មើលហើយនៅថ្ងៃនេះដែរខ្ញុំបាទមានព័ត៌មានថ្មីមួយទៀតហើយមកចែកជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាតាមដាននឹងទស្សនាដែលព័ត៌មាននេះទាក់ទងជាមួយនឹងតារាសម្ដែងស្រីមួយរូបដែលមានរូបរាងតូចច្រឡឹងនិងស្រស់ស្អាតជាពិសេសគឺការសម្ដែងរបស់នាងតែម្ដងត្រង់ឈុតដែលកំសត់កំសត់ជាពិសេសគឺឈុតដែលស្រក់ទឹកភ្នែកតែម្ដងឯកោប្រហែលជាបងប្អូនមួយចំនួនគាត់បានស្គាល់រួចមកហើយតារាសម្ដែងខ្សែភាពយន្តភាគនៅក្នុងរឿងផ្កាថ្មគឺកុមារីវ៉ាន់វីតាហើយនៅពេលឥឡូវនេះគឺធំពេញរូបពេញរាងហើយពិតជាស្អាតស្អាតមែនទែនកុំឲ្យខាតពេលយូរសូមអញ្ជើញប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននិងទស្សនាជាមួយនឹងខ្ញុំបាទដូចតទៅវ៉ាន់វីតាផ្កាថ្មតូចធំឡើងកាន់តែលែងខ្លួនកាន់តែស្អាតប្លែកបច្ចុប្បន្ននេះគេក៏សម្គាល់ឃើញថាតារាសម្ដែងស្រីវ័យក្មេងគឺកញ្ញាអ៊ូនវ៉ាន់វីតាដែលជាតារាសម្ដែងស្រីម្នាក់ទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនក្រោយពេលបានទស្សនាខ្សែភាពយន្តភាគជាច្រើនជាពិសេសគឺរឿងភាគកាថ្មកាលនោះកុមារីរូបនេះនៅតូចច្រឡឹងពូកែសម្ដែងណាស់ត្រង់កន្លែងដែលកំសត់កំសត់ជាពិសេសគឺឈុតដែលមានទឹកភ្នែកតែម្ដងបន្ទាប់ពីសម្ដែងខ្សែភាពយន្តភាគរឿងកាថ្មមកតារាសម្ដែងអ៊ូនវ៉ាន់វីតាកាន់តែត្រូវប៉ាន់ថតសម្ដែងក្នុងរឿងភាគទូរទស្សន៍ជាបន្តបន្ទាប់ហើយទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើសមត្ថភាពសម្ដែងរបស់នាងតូចរូបនេះព្រោះវ៉ាន់វីតាគឺជាតារាពូកែទឹកភ្នែកមិនចាញ់តារារៀមច្បងប៉ុន្មានឡើយក្រោយពេលបានឃើញសមត្ថភាពសម្ដែងរបស់កញ្ញាអ៊ូនវ៉ាន់វីតាមកក៏មានម្ចាស់ផលិតកម្មនានាបានយកតួឯកស្រីរូបនេះទៅសម្ដែងជាបន្តបន្ទាប់មកទល់នឹងពេលនេះអ៊ូនវ៉ាន់វីតាកាន់តែធំពេញរូបពេញរាងនិងក្លាយជាតួឯកស្រីនៅក្នុងខ្សែភាពយន្តភាគជាច្រើនទៀតផងបើនិយាយពីរូបសម្រស់របស់កញ្ញាអ៊ូនវ៉ាន់វីតាវិញពិតជាស្អាតស្អាតប្លែកខ្លាំងមែនទែនសស្អាតមុខភ្លឺរលោងរាងក៏ស្អាតឃើញហើយគួរឲ្យខ្នាញ់ខ្លាំងណាស់បាទនឹងហើយបងប្អូនឃើញហើយកញ្ញាវ៉ាន់វីតាពិតជាស្អាតស្អាតខ្លាំងមែនទែនឃើញហើយចង់លងសម្រស់របស់នាងតែម្ដងគឺមុខមាត់របស់នាងស្អាតស្អាតមុខភ្លឺរលោងរាងស្អាតតូចច្រឡឹងគួរឲ្យខ្នាញ់មែនទែនបាទបាទនឹងហើយបងប្អូនហើយខ្ញុំបាទក៏អត់មានអីវែងឆ្ងាយច្រើនជាងនេះដែរហើយខ្ញុំបាទក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះហើយជាចុងក្រោយខ្ញុំបាទសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងរបស់ខ្ញុំដែលចេតនាពីសំណាក់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាហើយជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗលើក្រោយទៀតបាទសូមអរគុណសូមគោរពលាបាយបាយជួបគ្នានៅវីដេអូក្រោយទៀត